Hey, so stay from my bong phone cho nó chơi chụp ti cột slang, so stay trong trong đây trong toàn ở cái này mình lưu sủng lấy cái giống này, sủng lấy cái ngày nay nhom bên đường trong phẹp mà ở cái này tam đàn nổi nhóm, tam nhóm á, nhóm nom ở cái này tàu squad ở đằng đó nhóm trong vậy, ok lâu mà đào xe đó, nhóm mà trong phẹp ra lâu nó nhóm có phun thọt thôi cả đào bia sai, ngọc này video môn có khơi nó về sai video ní có về sai đây còn đây đi play chẳng nó thọtไปrồi xia mong phèm chương chết vào môi ấy ai sạt nè nè thằng ngọc này ơi hay nấu chop trong Phnom Penh dương chop trong Phnom Penh dương nơi chop phơi cọp sấu ngọc này sạt lăng mình tên hay mặt đông đi miền sổ bộ ấy nhâm pe là nghe pe lây chẳng nó sổ bộ nè màu lên vừa sai mà ấy gì đúng mà nó trao hay cho mơ thì tiết chăm nhom đạp và hàng nâu nè đây còn mỏng củi lên gì đúng cái này ní cứ play của xô nè lộ tao cả tha sổ bộ nè màu coi hộp ấy hộp mi cha hộp ấy bộ tia côn hộp ấy pe là nghe vậy chẳng á thì ca cầm san này chẳng tàu hay về sọt sai để sang bên tập bèn môi thông em coi mơ ngày lịch hay sọt sai ngọc neo ban sạp này lư sạch dùng chế cha gì đúng sọt sai khăng mình tên hay chóp đi trong dân đây ở sky đây tầm hẹp nè để trong màu cầm san ấy ai chi màu ban tầm hẹp nè đây là cặp bông tam đan tesla đấy mẹ ra mà đấy bây giờ khơi video này công chuyện này nhóm á ai màu ban ai màu lên ban san mình tên hay coi mơ ngày lịch nòm đại cu mau chẳng nó nòm đại cu sòng xa ấy rồi còn mà nhầm ấy chung của xa trong ấy chẳng ban miền vùng tia côn miền ấy bộ bái nòm đồng đi miền sụp vùng tia côn miền và hạt miền mi cha miền ấy gì đúng khục sao bái giang cái này ai màu lên ban máu hay lụa ấy còn mình thay đấy rồi là nó không tì cong dân đây ai tha nó chi cong hay điện thu thay dân nó không cong tiệt chẳng đó mở mình sẽ đâm mở này về đúng lư sắt dung mà sọt sai mình tên ở nàyกับពងតាមដានទេសនាចូលចិត្តវីដេអូនេះអត់បើចូលចិត្តជួយចុច like ចុច comment បានច្រើនមកហើយសម្រាប់ណាដែលចង់មកទេសនាអីមកបានខ្ញុំចង់ប្រាប់អញ្ចឹងនៅជាប់ទីក្រុងយើងឯងនៅផ្លូវអ្នកនរគ្នាដែលធ្វើដំណើរទៅផ្លូវជាលី3អីស្គាល់ថាទំនប់កប់ស្រូវអីអញ្ចឹងអាចមកលេងមកនៅខាងស្ដាំដៃមានវាលស្រែមានអីមានដើមត្នោតមានអីយីរុំស្រុកស្រែសុទ្ធតែម្ដងមកម្ដុំនេះហើយមានតែពាំងមានមកមានឃើញបងគាត់អាឡូថៃអាបកថៃលេងអីចឹងណាស្រស់ស្រាយខ្លាំងមានស្មៅខៀវខ្ចីមានវាលស្រែមានស្រូវមានបងគាត់អង្គុយហូបអីជុំមួយមិត្តភ័ក្តិគាត់អីប្លែកអស់គ្នានោះខាងនោះមានតែពាំងមួយធំមែនទេតែពាំងធំខ្លាំងចាំមើលចាំខ្ញុំដាក់នៅក្នុងវីដេអូឲ្យអ្នកនរគ្នាបានទេសនាផ្លែកនិយាយរួមផ្លែកភ្នែកតែម្ដងហើយពី3វីដេអូấyដូចជាឃើញតែខ្ញុំនៅស្រែទៅអីយ៉ាដោយសារតែខ្ញុំចូលចិត្តអាបរិយាកាសបែបហ្នឹងចឹងណាវាស្រស់ស្រាយហើយនិយាយរួមអាចថារំសាយទុកកង្វល់បានមួយគ្រាចឹងទៅសម្រាប់អ្នកដែលមានវិបត្តិ stress ស្មុគស្មាញគិតច្រើនអីអាចមកទេសនាបានអាចមកលេងមកអីចឹងទៅហើយស្រូវនេះគឺប្រហែលជាគាត់កំពុងទៅព្រោះដែរទេអត់ទាន់ទុំទេនៅខៀវខ្ចីពេលហ្នឹងហើយគួរធំល្អរបស់គាត់ដែរចេញហើយប៉ុន្តែកាលណាវាអត់ទាន់ទុំចឹងណាហើយនៅខាងឆ្ងាយនោះមានបងគាត់ធ្វើនោះស្រស់ស្រាយរបស់គាត់ដោយមានគាត់ធ្វើរោងមួយហើយគាត់អង្គុយជុំញ៉ាំអីមួយមិត្តភ័ក្តិគាត់អីចឹងអង្គុយញ៉ាំអីមួយមិត្តភ័ក្តិគាត់ចឹងនេះឥឡូវខ្ញុំទុកឲ្យអ្នកនរគ្នាបានស្ដាប់ឮសលេងអីដល់មិនដែរឃើញទេចំណែនខ្ញុំមែនមកលេងបានមើលធម្មជាតិពិតតែម្ដងសម្រាប់អ្នកដែលចូលចិត្តធម្មជាតិអីត្រូវមែនតើប្លែកហើយវានៅក្នុងចិត្តក្រុងយើងដែរអញ្ចឹងណាជិះម៉ូតូដល់ប្រហែលជា20-30នាទីអីមកដល់មកមានបឹងឈូកមានអីសម្បូរបែបខ្លាំងហើយហ្នឹងមានលឺសัตว์យំអីអូយារុំដូចរស់នៅក្នុងធម្មជាតិពិតតែម្ដងនេះ
của nhómកំពុងតែរស់នៅក្នុងធម្មជាតិពិតៗហើយហើយម្ដុំចិត្តនេះប្រហែលជាចិត្តវត្តដែរព្រោះឃើញមានប្រសង់មុនមក4 5អង្គដែរមកនិមន្តមកអង្គុយលេងអញ្ចឹងណាយេសម្រាប់អ្នកដែលចូលចិត្តឈៀលចូលចិត្តអានសភៅអានអីមកចេះត្រូវនេះយកកៅអីមកដាក់កៅអីដាក់តុមួយមកហើយមានរបស់របរញ៉ាំអីតិចតួចមកហើយបន្ទាប់ពីញ៉ាំហើយយើងខ្ចប់ទៅវិញទៅអាថងអាស្បោងអីយើងយកមកហ្នឹងយេឈៀលមែនតើលយកប់សេរីមើលអស់នេះអូសបោបែបមានដើមថ្នោតមែនអីនេះអានេះពេលដែលខ្ញុំនឹកឃើញពេលខ្ញុំឃើញដើមថ្នោតអញ្ចឹងខ្ញុំនឹកឃើញបើខ្ញុំទៅស្រុកអីប៉ាខ្ញុំគាត់គៀបស្ករទៀតហ្នឹងអស់គ្នាគាត់គៀបស្ករដើម្បីយកស្ករថ្នោតយកទឹកថ្នោតហ្នឹងយកមកងាស់ជាស្ករថ្នោតអញ្ចឹងណាហើយចេញផ្កាមែនតើចេញផ្កាច្រើនហើយលឺសលេងអាហ្នឹងគេហៅអីងគ្នាគេហៅកឡនតនកូនក្អាត់បើសម្រាប់ខ្ញុំអ្នកតកែវហៅកូនក្អាត់តែសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាវីដេអូនេះហើយនៅខេត្តផ្សេងមិនដឹងថាស្រុកខេត្តបងប្អូនហៅអីទេបងប្អូនអាចជួយខមមិននៅក្នុងវីដេអូនេះខាងក្រោមទាំងអស់គ្នាទៅឲ្យខ្ញុំបានដឹងផងហើយរបៀបហៅអីគេលោផ្សេងគ្នាអញ្ចឹងណាជារួមមិនដឹងថាពិពណ៌នាបែបណាអស់គ្នាអ្នកដែលធ្លាប់នៅស្រែហើយជាកូនកសិករច្បាស់ជាយល់អារម្មណ៍មួយហ្នឹងហើយខ្ញុំមិនដឹងថាពិពណ៌នាមិនសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាអ្នកនៅក្នុងទីក្រុងអីចឹងណាដែលធ្លាប់ឆ្លងកាត់ជាកូនកសិករធ្វើស្រែស្រូវអញ្ចឹងណាតែបើសម្រាប់ខ្ញុំអាចពណ៌នាបានថាយេវា fresh ខ្យល់អាកាសបរិសុទ្ធហើយយើងអាចមើលឃើញថ្ងៃលិចស្រស់ស្អាតខ្លាំងនិយាយទៅស្រស់ស្រាយមែនតើមើលអ្នកគ្នាមិនលឺយំអឹងកងតែម្ដងអីមានបងក៏ដាក់ម៉ងដាក់អីនៅក្នុងត្រពាំងនោះទៀតអ្នកគ្នាអែមខ្លាំងហើយទៅអ្នកគ្នា10 ឆ្នាំមានបានដល់នៅក្នុងជីវិតយើងកុំអង្គុយ stress ដកឃ្លាខ្លះមកឆ្ងាយពីទីក្រុងតែបន្តិចមកត្រឹមសាយអារម្មណ៍បានហូរហែកុំអោយនៅស្មុកស្មាញគិតច្រើននៅក្នុងបន្ទប់សងំក្នុងបន្ទប់អត់ដឹងតណាអញ្ចឹងណាដូចខ្ញុំបាននិយាយអញ្ចឹងអស់គ្នាបោះចំហៀនតែមកចំហៀននេះបន្ទាប់ពីហ្នឹងអស់គ្នានឹងដឹងថាតើត្រូវតណាអញ្ចឹងណាចំហៀនដំបូងសម្រាប់អ្នកដែលមិនចង់ដើរហើយក៏មិនដឹងថាតណានៅពេលដែលអស់គ្នាបោះចំហៀនតាមមកពុបមកចំហៀនពេលនោះខួរក្បាលយើងនឹងដឹងថាត្រូវតណាចង់តណាអញ្ចឹងណាព្រោះអាហ្នឹងខ្ញុំធ្លាប់ឆ្លងកាត់ខ្លួនឯងមិនដឹងថាតណាអីចឹងទៅដល់ពេលហើយពេលដែលខ្ញុំបោះមកចំហៀនពុបដៃកាន់ម៉ូតូមូក្រឹបអញ្ចឹងខ្ញុំដឹងក្នុងខួរក្បាលខ្ញុំគិតថាអូតណាចឹងយើងអាចទៅជាកន្លែងឈៀលកន្លែងដែលមានមនុស្សអត់ច្រើនបែបសម្រាកអាហ្នឹងអញ្ចឹងណាសំខាន់លើខ្លួនយើងអញ្ចឹងអ្នកគ្នាយីរុំស្រស់ស្រាយខ្លាំងហើយនៅចិត្តក្រុងយើងនេះមកមានឃើញបរិយឃើញអីហូរហែម្ដុំនេះនៅជាប់ផ្លូវកប់ស្រូវយើងណាបងដែលនៅម្ដុំកប់ស្រូវអីបើសិនជាបានឃើញទស្សនាវីដេអូនេះហើយរស់នៅម្ដុំហ្នឹងអីចឹងអ្នកនៅម្ដុំហ្នឹងអីជួយខមមិនផងបងប្អូនអើយឲ្យមានកម្លាំងចិត្តធ្វើវីដេអូបន្តអញ្ចឹងណាកុំមើលឲ្យស្ងាត់ឈឹងអត់ដឹងថាបងប្អូនចូលចិត្តឬក៏អត់អីចឹងណាអត់មាន comment អត់មាន reaction ខ្លះអីចឹងទៅដល់ពេលចឹងខ្ញុំធ្វើមិនដឹងទៅអានេះមែនតើទៅខ្ញុំគ្រាន់តែមកម្ដុំហ្នឹងចឹងណាមកម្ដុំហ្នឹងហើយខ្ញុំក៏ឆ្លៀតនាំបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូខ្លីៗនេះទៅកាន់តែចែកជូនទស្សនាព្រោះខៃឡូមានបងអ៊ំពូមីងនៅប្រទេសក្រៅអីគាត់បានទស្សនានៅពេលដែលឃើញវីដេអូអស់នេះហើយមានអារម្មណ៍ថាអូនឹកស្រុកខ្មែរមែនតើទឹកដីអច្ឆរិយៈបោះដូនតាខ្មែរយើងអីចឹងណាជារួមស្រស់ស្រាយខ្លាំងណាស់បងប្អូនអើយហើយក៏អរគុណពុកម៉ែបងប្អូនដែលនៅក្រៅប្រទេសដែលតែងតែតាមដានហើយជួយខមមិននៅក្នុងវីដេអូខ្ញុំអីចឹងណាហើយខ្ញុំពិតជាអរគុណមែនតើហើយសប្បាយចិត្តដែលបានវីដេអូខ្ញុំបានឃើញដល់បងប្អូនដែលនៅក្រៅប្រទេសហើយក៏ជូនពរពុកម៉ែបងប្អូនអាយុវែងហើយឆាប់មកលេងស្រុកខ្មែរផងអញ្ចឹងណាព្រោះស្រុកខ្មែរយើងឥឡូវអភិវឌ្ឍច្រើនដែរអាចថាពេលដែលមកគឺប្លែកហើយមិនដូចមុនអញ្ចឹងទៅព្រោះថាអ៊ំពូមីងគាត់ទៅពីជំនាន់មុនអីពីពលពតពីអីចឹងណាយូរហើយអញ្ចឹង
ខ្លះក៏គាត់បានមកលេងខ្លះក៏គាត់បានមកលេងទៅអូខេបងប្អូនអរគ្នាខ្ញុំគិតថាវីដេអូនេះរៀងគួរសមដែរហើយគិតថាអត់មានអីច្រើនទេមានតែទេសភាពប៉ុណ្ណឹងហើយបែបសុកស្រែស្រស់ស្រាយអញ្ចឹងណាលក្ខណៈឈៀលធម្មជាតិអីចឹងទៅអរគុណច្រើនពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាពេញចិត្តជាមួយនឹងវីដេអូមួយនេះហើយចាំជួបគ្នាវីដេអូបន្តទៀតនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនពុកម៉ែបងប្អូនបាយបាយជម្រាបលា